មសមាជិកសភាគណៈបកប្រឆាំងលើកឡើងថាការអនុម័តនៃសេចក្តីស្នើច្បាប់ទាំង4ទាក់ទងទៅនឹងការបោះឆ្នោតទាំង4កម្រិតគឺជាការរំលោភលើរដ្ឋធម្មនុញ្ញកម្ពុជាយ៉ាងធ្ងន់ធ្ងរដែលតំណាងរាស្ត្រជាតំណាងរបស់ប្រជាពលរដ្ឋមានសិទ្ធិដូចមានចែងនៅក្នុងមាត្រា51មាត្រា76និងមាត្រា77លើកទីនេះគឺជាជំហានឆ្ពោះទៅរកការធ្វើឲ្យបាត់បង់នៅភាពស្របច្បាប់នៃស្ថាប័នជាតិសំខាន់ៗការចេញសេចក្តីថ្លែងការណ៍នេះប្រព្រឹត្តទៅមួយថ្ងៃក្រោយការអនុម័តសេចក្តីស្នើច្បាប់ចំនួន4ដែលធ្វើឡើងដោយសមាជិកសភាមកពីគណៈបកកណ្ដាលអំណាចចំនួន67រូបក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិបានចាត់ទុកការអនុម័តសេចក្តីស្នើច្បាប់ទាំង4នេះថាជាការរំលោភលើឆន្ទៈដែលជាសិទ្ធិអំណាចរបស់ប្រជាពលរដ្ឋខ្មែរក្នុងការធ្វើសេចក្តីសម្រេចជ្រើសរើសតំណាងរបស់ខ្លួនតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែភ្លាមបន្ទាប់ពីការអនុម័តសេចក្តីស្នើច្បាប់ទាំង4កាលពីថ្ងៃទី16តុលាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់អ្នកកាសែតថាការស្នើវិសោធនកម្មច្បាប់ទាំង4នេះឡើងគឺមិនសំដៅទៅលើបុគ្គលណាមួយទេហើយក៏មិនសំដៅទៅលើគណបកណាមួយដែរគឺជាការបំពេញនូវភាពចន្លោះប្រហោងនៃច្បាប់ទាំងនោះដែលពីមុនមកមិនបានចែកជាមួយគ្នានេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុខអេសានបន្ថែមថាការសម្រេចអនុម័តដែលស្របតាមរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាគឺជាការអនុម័តរបស់សភាទាំងមូលគ្មានជនណានិយាយថាសភាឯកបកបានទេនិងជាដាច់ខាតទោះយ៉ាងណាក្រុមសមាជិកសភាគណបកសង្គ្រោះជាតិតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនក៏បានអំពាវនាវផងដែរដល់ស្ថាប័នជាតិដែលមានសមត្ថកិច្ចក្នុងការអនុម័តច្បាប់និងផ្ដល់សុពលភាពច្បាប់ទាំងនេះពិនិត្យនិងពិចារណាឡើងវិញដើម្បីគោរពនៅឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់អំណាចគោរពរដ្ឋធម្មនុញ្ញជាច្បាប់កំពូលនិងកុំឲ្យប្រវត្តិសាស្ត្រកត់ត្រាទុកនៅព្រឹត្តិការណ៍កំហុសឆ្គងដ៏ធ្ងន់ធ្ងរនេះក្រុមសមាជិកសភាគណបកប្រឆាំងក៏បានស្នើទៅសហគមន៍អន្តរជាតិដែរឲ្យពិចារណាឲ្យបានដិតដល់មុនធ្វើកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នដែលមិនស្របច្បាប់ទាំងនេះ